បាទសួស្តីបងប្អូនទាំងអស់ថ្ងៃនេះយើងសិក្សាពីការប្រើប្រាស់ភាសាអង់គ្លេស Daily English បន្តទៀតចូលដល់ Lesson 12 ជាង Lesson 12 ខ្ញុំនឹងបង្ហាញឬបង្រៀនបងប្អូនអំពីរបៀបប្រើប្រាស់ of choice នេះ of choice ជាង of choice នេះយើងបកប្រែមកថាជំរើសឬក៏ការជ្រើសរើសណា choiceចឹងតែ of choice ហ្នឹងគេប្រើប្រាស់យ៉ាងម៉េចមានន័យយ៉ាងម៉េចណាបងប្អូនចាំតាមដានជាមួយខ្ញុំហើយអាចចូលរួមតាមដានពេលណាក៏បានដែរនៅក្នុង YouTube មក Chantha Khem នេះហើយនៅក្នុង page Facebook page Learning Center បងប្អូនចង់រៀនពេលណាក៏បានដែរណាអូខេចឹងសិក្សាជាមួយខ្ញុំអូខេ of choice mean some things or somebody that you usually choose in a particular purpose មានន័យថាគឺពាក្យថា of choice ហ្នឹងអត្ថន័យរបស់វាមានន័យថាអ្វីមួយឬមួយក៏នរណាម្នាក់ដែលជាធម្មតាអ្នកជ្រើសរើសក្នុងគោលបំណងជាពិសេសណាមួយឃើញទេអ្នកជ្រើសរើសក្នុងគោលបំណងជាពិសេសណាមួយមានន័យមួយទៀតដែលយើងច្រើននិយាយសួរស្ដាប់ទៅថា prefer about others prefer នេះមានថាចូលចិត្តជាងអញ្ចឹង prefer about នេះខាងលើ other នេះផ្សេងអញ្ចឹងមានន័យថាគឺយើងចូលចិត្តឬក៏ត្រូវការឬក៏ជាជំរើសជាងរបស់ណាទាំងអស់ជាងអ្វីផ្សេងទាំងអស់ណាអញ្ចឹងអត្ថន័យឲ្យស្រួលស្ដាប់ពាក្យថា of choice ណាពាក្យថា of choice នេះគឺមានន័យថាអ្វីមួយដែលជាជំរើសជាងអ្វីផ្សេងទាំងអស់ឃើញឬមួយក៏ថាបុគ្គលណាម្នាក់ដែលជាជំរើសជាងបុគ្គលផ្សេងទាំងអស់អាហ្នឹងគឺយើងយកពាក្យ of choice យកមកប្រើអូខេអញ្ចឹងយើងចូលឧទាហរណ៍អញ្ចឹង Mr. A ខ្ញុំឧទាហរណ៍ថា Mr. A គាត់និយាយថា I have a cold what medicine should I take to get better I have a cold នេះមានន័យថាត្រជាក់ពាក្យថា I have a cold នេះមានន័យថាខ្ញុំកើតជំងឺផ្ដាសាយ what medicine នេះមានន័យថាថ្នាំណា should នេះហៅ should នេះហៅគួរតែណាtake នៅពេលនេះមានថាយើងប្រើឬមួយក៏យកមកលេបណា to get better នេះមានថាដើម្បីឲ្យជាសះស្បើយឬដើម្បីឲ្យវាគ្រាន់បើអញ្ចឹងខ្ញុំអានឲ្យស្រួលស្ដាប់ឲ្យបងប្អូនស្ដាប់ I have a cold what medicine should I take to get better yeah I have a cold what medicine should I take to get better ខ្ញុំកើតជំងឺផ្ដាសាយតើថ្នាំអ្វីជាជំរើសដែលខ្ញុំអាចលេបដើម្បីឲ្យវាជានោះឃើញទេឬក៏ថាខ្ញុំកើតជំងឺផ្ដាសាយគួរលេបថ្នាំអីទៅនោះដើម្បីឲ្យជាហើយចឹង Mr. B នឹងគាត់ប្រាប់ថា Tylenol is the drug of choice for common cold try it out បងប្អូនឃើញកន្លែងនេះ drug of choice ចឹង drug នៅពេលនេះមានន័យថានេះ something នេះគេដាក់ something ហើយបានគេដាក់ពាក្យ of បានគេដាក់ពាក្យ choice ចឹង Tylenol នេះគឺជាឈ្មោះថ្នាំមួយប្រភេទណា Tylenol ឧទាហរណ៍ដូចយើងប៉ារ៉ាដូចយើងអីចឹងបងប្អូន Tylenol is the drug of choice for common cold common នេះយើងបកប្រែថាសាមញ្ញណាចឹង common cold មានន័យថាជំងឺផ្ដាសាយប៉ុន្តែជាជំងឺផ្ដាសាយធម្មតាវាមិនមែនជា fever វាមិនមែនជា flu អីទេមិនមែនជាផ្ដាសាយធំអីទេណាចឹងជាផ្ដាសាយធម្មតាចឹងគេថា Tylenol គឺជាឱសថមួយយ៉ាងដែលត្រូវបានគេជ្រើសរើសសម្រាប់ព្យាបាលជំងឺផ្ដាសាយធម្មតាឃើញទេបងប្អូនយើងបកថាអញ្ចឹងមានថា Tylenol គឺជាថ្នាំដែលគេចូលចិត្តប្រើជាងថ្នាំណាទាំងអស់ដើម្បីព្យាបាលជំងឺផ្ដាសាយខ្ញុំបកប្រែថាអញ្ចឹង drug of choice ឃើញទេជាឱសថមួយយ៉ាងហ្នឹងដែលគេចូលចិត្តជាងឱសថផ្សេងទាំងអស់ក្នុងការព្យាបាលជំងឺផ្ដាសាយធម្មតា common cold try it out try នេះប្រែថាព្យាយាមឬក៏សាកល្បង it នៅពេលនេះគឺជំនួសឲ្យពាក្យថា drug នេះជំនួសឲ្យពាក្យ Tylenol នេះអញ្ចឹង try it out នេះមានន័យថាសាកល្បងប្រើវាមើលទៅហើយអញ្ចឹង try out នេះមានថាសាកល្បងមើលទៅហេអញ្ចឹងខ្ញុំបកឲ្យអានហើយខ្ញុំបកឲ្យស្ដាប់ភាសាទៀត
I have a cold what medicine should I take to get better ខ្ញុំកើតជំងឺផ្ដាសាយតើថ្នាំអ្វីទៅនោះដែលខ្ញុំអាចលេបដើម្បីឲ្យជា Tylenol is the drug of choice for common cold try it out Tylenol គឺជាឱសថមួយយ៉ាងដែលគេចូលចិត្តប្រើជាងឱសថផ្សេងទាំងអស់ក្នុងការព្យាបាលជំងឺផ្ដាសាយធម្មតា try it out សូមសាកល្បងប្រើមើលទៅអូខេបាទ of choice ចឹងយើងទៅ next page បន្តទៀតខ្ញុំឧទាហរណ៍ពី3ដើម្បីបងប្អូនស្រួលយល់ណាអូខេ Mr. A គាត់សួរ What is your laptop of choice laptop នេះវាថា computer ដៃយួរដៃបងប្អូន computer ដែលយើងដាក់យួរដៃមិនមែន computer លើតុទេអញ្ចឹងគេសួរថាតើ computer ប្រភេទអីជាជំរើសដែលអ្នកចូលចិត្តប្រើឃើញទេអញ្ចឹង laptop of choice នេះវាថាជាជំរើស computer ជាជំរើស laptop ដែលយើងចូលចិត្តប្រើជាងគេបងអស់អញ្ចឹងគេសួរថា What is your laptop of choice តើ laptop ប្រភេទអ្វីដែលអ្នកចូលចិត្តប្រើជាងគេបងអស់ My laptop of choice is Dell ឃើញទេមានថាlaptop មក Dell គឺជា laptop ដែលខ្ញុំចូលចិត្តប្រើជាង laptop ណាទាំងអស់ឃើញទេ My laptop of choice is Dell ជាង laptop មក Dell នេះគឺជា laptop មួយប្រភេទដែលខ្ញុំចូលចិត្តប្រើជាង laptop ណាទាំងអស់ How about you ចុះអ្នកវិញអ្នកចូលចិត្តប្រើប្រភេទណាដែរ MacBook is my laptop of choice ដល់ពេលម្នាក់នេះគាត់ថាប្រភេទ laptop ដែលខ្ញុំចូលចិត្តប្រើជាងគេបំផុតនោះគឺ MacBook នេះជាប្រភេទ laptop របស់ក្រុមហ៊ុន Apple បងប្អូនអូខេចឹងខ្ញុំអានស្ដាប់ភាសាទៀត What is your laptop of choice My laptop of choice is Dell How about you MacBooks is my laptop of choice ចាំបងប្អូនឃើញទេយើងដាក់ something នៅពីមុខនឹងមកណាឃើញទេ laptop នៅពេលនេះគឺជំនួយពាក្យ something ហើយ of choice ឃើញទេ laptop ជាប្រភេទអីមួយហើយ of choice ជាប្រភេទ laptop មកអញ្ចឹងយើងដាក់នាមមួយនៅពីមុខពាក្យ of choice នេះបងប្អូនណាយើងដាក់នាមមួយមកអ្វីដែលជា noun ភាសាអង់គ្លេសគេហៅថា noun ហ្នឹងបាទឧទាហរណ៍ថា car of choice pen of choice jacket of choice អញ្ចឹងស្អែកបងប្អូនប្រើទេណាហ្នឹងហើយអញ្ចឹងតទៅទៀតបាទខ្ញុំឲ្យឧទាហរណ៍មួយទៀតនេះ last page What kind of car is good for food delivery What kind of car is good for food delivery kind of car នេះមានថាឡានប្រភេទអ្វី What kind of car នេះមានន័យថាប្រភេទណា food នេះម្ហូបអាហារ delivery នេះមានន័យថាការដឹកជញ្ជូនចែកចាយតាមផ្ទះ good នេះល្អអញ្ចឹងគេសួរថា What kind of car is good for food delivery តើឡានប្រភេទអ្វីទៅnóជាជំរើសល្អក្នុងការដឹកទំនិញដាក់តាមផ្ទះណាអញ្ចឹង Mr. B គាត់ថា The electric one is the car of choice for that It saves you a lot ណាគាត់ថាពពួកឡានប្រើអេឡិចត្រូនិកគេហៅពពួកឡានប្រើអគ្គិសនីគឺជាឡានដែលចូលចិត្តប្រើជាងគេបំផុតហើយសម្រាប់ការដឹកជញ្ជូននៃវ៉ាន់ដាក់តាមផ្ទះហ្នឹង It saves you a lot save នេះមានថាជួយសន្សំប្រាក់ a lot នេះច្រើនយកថាវាជួយកាត់បន្ថយការចំណាយរបស់អ្នកបានច្រើនណាអូខេយើងបកប្រែអញ្ចឹងណាវាជួយកាត់បន្ថយការចំណាយរបស់អ្នកបានច្រើនណាស់គឺចំណាយទៅលើសាំងបងប្អូនណាកន្លែងនេះទៅសេខុសបងប្អូនណាមិនមែន thank ទេគឺ think កន្លែង a នេះត្រូវដាក់ទៅជាអក្សរ I វិញ I think so too វាថាខ្ញុំក៏គិតថាអញ្ចឹងដែរអាឡានអេឡិចត្រូនិកហ្នឹងគឺជាជំរឿនល្អ thanks អរគុណច្រើនហើយបងប្អូនកន្លែងនេះគឺមិនមែនអក្សរ a ទេណាគឺអក្សរ I T H I N K think គិត I think so too ខ្ញុំក៏គិតដូច្នោះដែរឃើញទេដាក់ to នេះដែរ thanks អរគុណច្រើនបាទខ្ញុំអាននៅស្ដាប់ភាសាទៀត What kind of car is good for food delivery The electric one is the car of choice for that It saves you a lot I think so too thanks អូខេអញ្ចឹងមេរៀននេះមានប៉ុណ្ណឹងបងប្អូនណាមេរៀននេះមានប៉ុណ្ណឹងសម្រាប់ឲ្យបងប្អូនយកទៅសិក្សាហើយយើង
ត្រូវការអីយើងដាក់តែយន្តនាមមួយយកមកដាក់ពីមុខឆយនេះទៅណាយន្តនាមមួយយកមកដាក់ពីមុខឆយនេះមកអញ្ចឹងទៅយើងអាចថារបស់ហ្នឹងគឺជាជំរើសដែលគេចូលចិត្តជាងគេហើយអូខេគឺជាជំរើសដែលគេចូលចិត្តជាងគេហើយអូខេអញ្ចឹងប៉ុណ្្នឹងចុះឲ្យបងប្អូនព្យាយាមសិក្សាបន្តទៅទៀតទៅខ្ញុំនឹងមានមេរៀនបន្តទៀតណាយើងតាមដានទាំងអស់គ្នាទៅអូខេអរគុណច្រើន